WHO សម្រាប់ទ្រង់ទ្រៃធំពីបណ្ដាមន្ទីរពេទ្យ COVID-19 កំពុងគម្រាមកំហែងសុខភាពទូទាំងពិភពលោករបាយការណ៍ថ្មីពីអង្គការសុខភាពពិភពលោក WHO បានឲ្យដឹងថាសម្រាប់ទ្រង់ទ្រៃធំពីបណ្ដាមន្ទីរពេទ្យ COVID-19 ទូទាំងពិភពលោកក្នុងនោះមានដូចជាឧបករណ៍ធ្វើតេស្តសេរ៉ាងនិងសម្បកវ៉ាក់សាំងដែលប្រើប្រាស់រួចកំពុងតែបង្កការគំរាមកំហែងដល់បរិស្ថាននិងសុខភាពរបស់មនុស្សនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នារសៀលថ្ងៃអង្គារទី1ខែកុម្ភៈឆ្នាំ2022របាយការណ៍ខាងលើនេះក៏បានគូសបញ្ជាក់ផងដែរថាឧបករណ៍វេជ្ជសាស្ត្រមួយចំនួនអាចមានជាប់នៅមេរោគ COVID-19 ក្រោយប្រើប្រាស់រួចដែលជាហេតុបង្ខំឲ្យក្រុមការងារសុខាភិបាលធ្វើការដុតកំទេចចោលដើម្បីបំផ្លាញមេរោគទាំងនោះ WHO ប្រមាណថាសហគមន៍ក្រីក្រនឹងមិនបានចាត់ចែងការគ្រប់គ្រងសម្រាប់វេជ្ជសាស្ត្រទាំងនេះឲ្យបានត្រឹមត្រូវនោះនឹងបង្កផលប៉ះពាល់ដល់អាកាសធាតុនិងទឹកប្រើប្រាស់របាយការណ៍ WHO ក៏បានជំរុញផងដែរឲ្យមានការធ្វើកំណត់ទម្រង់និងការវិនិយោគក្នុងនោះរួមការកាត់បន្ថយការប្រើប្រាស់របស់វេចខ្ចប់ដែលនាំឲ្យមានការបោះសំរាមផ្លាស្ទិកកាន់តែច្រើននិងងាកមកប្រើប្រាស់របស់របរដែលអាចប្រើប្រាស់ឡើងវិញបានជាដើមគូបញ្ជាក់ថាឧបករណ៍ការពារខ្លួន PPE ពី COVID-19 យ៉ាងហោចណាស់ 87,000 តោនត្រូវបានបញ្ជាទិញនៅទូទាំងពិភពលោកកិត្តិកម្មខែវិច្ឆិកាឆ្នាំ2021ហើយភាគច្រើនរបស់ទាំងអស់នេះត្រូវបានគេជឿជាក់ថាបានคล้ายជាសម្រាមដោយឡែកឧបករណ៍ធ្វើតេស្ត COVID-19 ប្រមាណ140លានកំភ្លេឬស្មើនឹងទម្ងន់2600តោនក៏ត្រូវបានចាត់ទុកថាបានคล้ายជាសម្រាមផងដែរខណៈសម្បកដបវ៉ាក់សាំងប្រមាណជាង8000លានដូសបានคล้ายជាសម្រាមដែលមានទម្ងន់14400តោន